ច្បាស់ច្បាស់តែម្ដងលោកអុកញ៉ាស្រីចន្ទថនប្រកាសថាត្រៀមប្រាក់30,000ដុល្លារជារៀងរាល់ឆ្នាំសម្រាប់ធ្វើផ្លូវតាមព្រំដែនក្រៅទទួលបាននៅរឿងមួយនេះក្រៅពីមានការលើកមតិយោបល់ក្នុងការស្នើសុំឲ្យសមាគមអុកញ៉ាចូលរួមក្នុងការធ្វើផ្លូវតាមតំបន់ព្រំដែនទៅតាមក្រមងារនោះទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនក៏ដូចជាអ្នកលេងបណ្ដាញសង្គម Facebook ពេលនេះលោកអុកញ៉ាស្រីចន្ទថនបានបញ្ជាក់បន្ថែមថាសម្រាប់លោកអុកញ៉ាផ្ទាល់គឺបានត្រៀមប្រាក់ចំនួន30,000ដុល្លារជារៀងរាល់ឆ្នាំដើម្បីធ្វើទៅតាមគម្រោងក្រោយទទួលបានគោលការណ៍ពីក្រសួងពាក់ព័ន្ធក្នុងការស្នើសុំកាន់តែច្បាស់ពេលនេះលោកអុកញ៉ាស្រីចន្ទថនបានបង្ហោះសារថ្មីបន្ថែមថាពេលនេះខ្ញុំផ្ទាល់សូមចូលរួមថវិកាផ្ទាល់ខ្លួនចំនួន30,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំជារៀងរាល់ឆ្នាំថវិកានេះខ្ញុំបានត្រៀមរួចរាល់ហើយក្រោយពេលដែលខ្ញុំបានគោលការណ៍ពីក្រសួងពាក់ព័ន្ធនៅក្នុងការស្នើសម្បើសមាគមមូលនិធិនៅពេលដ៏ខ្លីខាងមុខនេះការបញ្ជាក់ច្បាស់របស់លោកអុកញ៉ាស្រីចន្ទថនក៏ទទួលបានការគាំទ្រនិងពេញចិត្តកាន់តែខ្លាំងពីសំណាក់មហាជនហើយក៏រំពឹងថាគម្រោងរបស់អុកញ៉ានឹងទទួលបានជោគជ័យផងដែរគេចាំបានថាកាលពីប្រមាណថ្ងៃមុនលោកអុកញ៉ាស្រីចន្ទថនបានលើកជាមតិយោបល់ក្នុងបណ្ដាញសង្គមដោយស្នើសុំឲ្យអុកញ៉ាចូលរួមថវិកាសម្រាប់កសាងផ្លូវតាមព្រំដែនទៅតាមក្រមងារដោយអុកញ៉ាចូលរួមមួយឆ្នាំ30,000ដុល្លារអ្នកអុកញ៉ាចូលរួមមួយឆ្នាំ60,000ដុល្លារនិងលោកអ្នកអុកញ៉ាចូលរួមមួយឆ្នាំ120,000ដុល្លារ